ខ្លាំងណាស់ឆ្នាំទីខែ10ទៅកន្លងទីខ្លាំងមែនទេនេះក្បាត់សួស្តីបងប្អូនយើងកំពុងតែទស្សនានៅក្នុងវីដេអូនេះបាទពេលនេះខ្ញុំកំពុងតែធ្វើដំណើរទៅមើលតំបន់ព្រៃលិចទឹកស្ថិតនៅក្នុងភូមិព្រៃព្រួនស្បែកក្នុងតែបាទក្នុងនេះភូមិដែលភូមិនេះស្លាកភូមិនៃក្រៅភូមិស្បែកក្រៅឥឡូវនេះគឺទាំងអស់នេះបងប្អូនមានឃើញតំបន់ទន្លេសាបពេលដែលទឹកទន្លេឡើងមកវាលេចអស់ហើយតាមឈើទាំងអស់នោះនៅសល់តែចុងប្រយណាបាទឥឡូវយើងកំពុងតែធ្វើដំណើរទៅចូលទៅក្នុងព្រៃលិចទឹកណាហើយមើលកន្លែងភ្លើងឆេះព្រៃកន្លែងភ្លើងឆេះព្រៃនេះគឺយើងដឹងហើយមួយឆ្នាំតែងតែមានភ្លើងឆេះខូចខាតអស់មើលបងប្អូនយើងឃើញនៅពេលដែលភ្លើងឆេះព្រៃនេះអស់ទៅធ្វើឲ្យបាត់បង់នៅធនធានមច្ឆជាតិណាបាទដូចជាមានត្រីមានសត្វគ្រប់ប្រភេទដែលរស់នៅក្នុងពឹងទីជម្រកទៅលើព្រៃទាំងអស់ហ្នឹងប៉ុន្តែដល់ពេលដែលភ្លើងឆេះព្រៃអស់ទៅគឺហិនហោចទាំងក្នុងមួយឆ្នាំយើងឃើញថាមានការឆេះវាហូរហែបន្ទោះបីជាមានការពារពីសហគមន៍ក៏ដូចជាខាងអាជ្ញាធរប៉ុន្តែនៅតែឆេះបាទមិនដឹងថាមូលហេតុអីបាទលោកពូអាចថាឆេះមកមូលហេតុអីលោកពូឆេះទី1ដល់ទៅកម្ដៅឡើងខ្លាំងអញ្ចឹងដល់ពេលកម្ដៅឡើងខ្លាំងព្រឹកក្នុងព្រៃវាខ្លាំងណាស់បាទពេលណាដែលជួបនឹងភ្លើងអ៊ីនប្រទេសជួយរៀលលឿនមែនទេបាទស្ថានភាពនេះរៀលហ្នឹងបានន័យថាមានអ្នកមកដុតយកឃុំយកអីឬក៏បើនិយាយពីឃុំគ្មានទេឥឡូវអត់មានឃុំទេបាទរៀលហ្នឹងច្រើនរៀលពីអ្នកដុតអីតាមធ្វើចុងចកាចុងអីដែលគេលួចរៀនព្រៃបាទដល់ដុតតាមចុងចកាក្តៅខ្លាំងអាភ្លើងនេះវាឆេះតពេញព្រៃនឹងបដ ாய் បាទមូលហេតុគឺដើមហេតុមកវាអ្នកដុតនេះគ្មានអ្នកយកឃុំគ្មានដេញសัตว์ដេញអីនេះគឺមូលហេតុអ្នកដុតតាមចុងចកាចុងអនុនឹងអ្នកដុតដែលធ្វើបនរាវនេះគេត្រូវកាប់អនុអញ្ចឹងដល់ពេលគេចិត្តដាក់បនរាវនេះគេដុតឲ្យវាស្លាស់មេឈើនេះមកហ្នឹងណាអញ្ចឹងអាដុតនេះក៏វាជាមូលហេតុនៃដកដាល់ហើយវាចិត្តតែគឺឆ្នាំដៃឆ្នាំ16យើងឆេះបាទមួយចំនួនប៉ុន្តែដល់ច្រើនដោយឡែកឆ្នាំ19នេះគឺយើងឆេះខ្លាំងមែនទេហើយឆេះជាការញោមមកពីឡុងប្រហែលឆ្នាំមុនដុំនេះសល់ដើមឈើព្រៃអីច្រើនបាទក៏ច្រើនឥឡូវមកដល់ឃើញក្រាស់ឥឡូវនេះអស់ឃើញអស់តែ90%បាទឃើញរយៈពេលតែប្រហែលឆ្នាំសោះឡើងទាំងវាលអស់បាទឡើងវាអស់ហើយតាមនេះទៅឆេះអស់លេងមើលទៅគួរឲ្យសោកស្ដាយមែនទេបងប្អូនតាមពិតតំបន់នេះគឺជាតំបន់អភិរក្សដែលមានការពារពីសហគមន៍ក៏ដូចជាខាងព្រៃណាធัวតែយ៉ាងណាក៏ដោយគួរឲ្យសោកស្ដាយមែនទែនពេលដែលមានការឆេះជារៀងរាល់ឆ្នាំតែងតែឆេះដឹកខ្លាយអស់លីងចឹងពេលដែលឆេះបែបនេះពីមួយឆ្នាំទៅមួយឆ្នាំយើងគិតមើលថាដីទាំងអស់ហ្នឹងកាលណាបើសិនជាមានការពារឲ្យគេហៅថាត្រឹមថាសិទ្ធិភាពទេនោះវាអាចកើតទៅជាដីចម្ការលោកគ្រូបាទបើសិនជាអត់មានការពារដីឲ្យបានតឹងតែងទេអាដីឆ្លាស់ដោយព្រីងាប់នេះគេនឹងរូបរាងធ្វើដីចម្ការបាទអញ្ចឹងបងប្អូនយើងគួរឲ្យសោកស្ដាយតែតំបន់ទន្លេសាបរបស់យើងគឺជាគេថាសម្បូរដោយធនធានចម្រុះណាបាទច្រើនមែនទែនហើយបើសិនជានៅក្នុងរដូវទឹកឡើងវិញឃើញថាចូលមកជិះតាស្មាច់មកតូចហ្នឹងតិចលហឹមបានមើលទៅបាននេះទិដ្ឋភាពរួមនៅក្នុងតាមដងតាមផ្លូវដែលមានព្រៃក្វិចក្វៀនមកលើឆេះអស់បាត់ហើយខ្លាំងទៅរយៈពេលឆ្នាំកន្លែងនេះស្ថិតនៅតំបន់អភិរក្សសហគមន៍ដែរឬក៏មិនបាទនៅក្នុងតំបន់អភិរក្សសហគមន៍ដែរបាទការអភិរក្សរបស់សហគមន៍យើងការពារហេតុអីបាននៅតែមានការឆេះចឹងទៀតលោកពូណា
អាការឆេះនេះគឺយើងពិបាកទប់ទល់មែនទែនបើសិនជាមានភ្លើងឆេះព្រីនៅរដូវក្តៅគឺថាយើងមិនមានវិធីសាស្ត្រឯណាសម្រាប់ធ្វើទេមកទេអត់មានរត់បានទី1គឺថាយើងគ្មានផ្លូវនាំឡានទឹកឡានអីមកទេហើយអត្តពលនៃភ្លើងនេះវាមានកម្លាំងខ្លាំងមែនទែនព្រោះព្រីវាក្រាស់ណាបងព្រីវាក្រាស់នេះវាធ្វើឲ្យឆេះខ្លាំងបាទបងប្អូនមើលទៅឆេះដំវាលតែម្ដងបាទអស់ហើយឆេះជួក្បែរតំបន់ណាមួយឆេះអស់តែម្ដងជំរាបជូនអញមិញថានៅពេលដែលឆេះហើយយើងពិបាកក្នុងការយកអ្វីមកផលិតដោយសារតែភ្លើងគេហៅថាកំពុងតែសន្ធោសន្ធៅហើយយើងបងប្អូនជាបរិបទដូចជាសហគមន៍គាត់មិនហ៊ាននៅក្នុងការមកផលិតទេព្រោះភ្លើងឆេះខ្លាំងមកផលិតអាចគ្រោះថ្នាក់អីចឹងទៅណាគ្រូណាបាទពេលចឹងទៅយើងធ្វើមិនទេណាឥឡូវហ្នឹងយើងមើលឃើញពីប្រវត្តិហើយបងប្អូនឆ្នាំ2ទៀតដឹងយ៉ាងម៉េចយ៉ាងណាទេសល់លគុំត្រែងដែលឆេះលូតលាស់ក្រោយភ្លើងឆេះខ្ញុំឆ្លងមកតាមផ្លូវកាលពីឡងពេលនេះតែស្វាងមកណាលោកកាលនោះគឺណែនប៉ែតែម្ដងបាត់ដល់យន្តមកចង់ទៅវិញជិះទៅក្នុងវិញផ្លូវឥឡូវដល់ពីនេះអត់ស្ដាយសម្រាប់ធាតុតែមានស្រាប់ណាត្រូវបានលោកឆេះអស់មិនដឹងថាជាបងអ្នកណាបាទធម្មតាទេភ្លើងថាមានភ្លើងមានអ្នកដែលបង្កពីភ្លើងពេលចឹងយ៉ាងណាយើងអាចរកឃើញថាអ្នកណាជាអ្នកបង្កណាអីភ្លើងវាអាចចឹងហើយបងប្អូនយើងដែលរស់នៅក្នុងនេះក៏ថាខាងអនណាយើងត្រូវតែមានការចេះស្រឡាញ់ធនធានធម្មជាតិអស់គ្នាអស់នេះវាមិនងាយនៅក្នុងការបាទមិនងាយក្នុងការលូតលាស់ឡើងមកវិញទេរាប់សិបឆ្នាំនោះបាទហើយតម្រាំតបានព្រៃច្រើនប៉ុណ្ណឹងហើយរហូតដល់លើឆេះអស់អញ្ចឹងវាពិបាកមែនទេបងប្អូនដល់ពេលដែលអស់ព្រៃទៅទីផ្សេងក៏គេបាត់បង់តាមនឹងអញ្ចឹងដែរនេះបងប្អូនកំពុងតែទស្សនាទស្សនវិជ្ជារួមនៅក្នុងតំបន់ព្រៃលិចទឹកនៅភូមិគេមិនភូមិស្ដីក្រោមបាទភូមិស្ដីក្រោមបាទចង់ភ្លេចភូមិនៅភូមិព្រៃលូបាទបងទន្លេព្រៃលិចទឹកឥឡូវនេះយើងឃើញនៅលើត្រូវបានធ្វើឆេះដើមឈើខ្ទេចបាទដើមនៅនេះមានដើមខ្លះលោកគ្រូណានៅនេះមានដើមរៀងដើមត្អួរដើមភ្លុំភ្នៀងដើមសង្ខោដើមតូលដើមចកែងដើមស្លាវដើមហើយដើមសំខាន់ក្របរៀងក្រៅនេះវាមានដើមផ្សេងទៀតច្រើនណាស់រាប់រយហើយដើមអូទៅអត់រួចទេបងប្អូនកន្លែងនេះគឺដោយសារទឹកអាកាសផ្លូវបាត់ហើយយើងជិះម៉ូតូដល់ពេលអញ្ចឹងទៅអត់រួចទេប្រហែលជាសែងម៉ូតូហើយតាមមើលបាទពួកនៅឆ្ងាយទៅទៀតឥឡូវហ្នឹងបាទបងប្អូនគឺនេះជាទស្សនវិជ្ជានៅក្នុងតំបន់ព្រៃលិចទឹកហើយទីនេះគឺភ្លើងឆេះអស់បាត់ហើយបាទឥឡូវហ្នឹងយើងជិះម៉ូតូប៉ុន្តែទៅអត់រួចទេតើអត់រួចប្រហែលទៅសែងម៉ូតូតាមមើលបាទទៅកណ្ដាលកណ្ដាលលោកពូអត់ទេជួយថ្ងៃនេះជាផងណាលោកពូនេះទៀតឥឡូវមើលមួយដើមមើលទៅ
mới trôi tam thuộc bàn này បាទឥឡូវគឺកន្លែងនេះទឹករួចខ្ញុំជិះម៉ូតូមកមិនដឹងថាអូទឹកខ្នោះឯងពូណខ្នោះដូចជារួចគោកហើយខ្លាចតែទៅភ្លក់ជាប់ទាំងម៉ូតូទាំងមនុស្សពូ mình nét đôi mày đi ណា nhưng phải đôi mày នេះសែងកាត់ឡើងនេះ rừng rừng vậy នេះទុន vâng តាម nhưng phải đôi mày mình mấy chơi dông đã thì mình lọt xa mới thân ទេដូចផុងពូទៅគឺជាប់ហ្នឹងណា thằng nó sưu chia nhung vụt thằng này ha អូជាប់ហើយវើយទៅរួចទេពូទៅមួយរួចហើយនៅខាងនោះពូទៅរួចអត់អូទៅរួចឥឡូវដល់វេនខ្ញុំទៅម្ដងយ៉ានេះគឺយើងបន្តដំណើរទៅទៀតបាទបន្តពីឆ្លងកាត់ឧបសគ្គលើកម៉ូតូឆ្លងផុកឥឡូវយើងទៅមើលទៀតតកតូនទៅនឹងអត់នេះពេលដែលភ្លើងឆេះព្រៃអស់ទៅដោះមកវិញគឺដើមត្រែងទៅបាទឆែកភ្លើងងាយបំផុត បាទដើមត្រែងចាស់មើលដើមត្រែងទៅសល់ដើមត្រែងប៉ុនហើយជីវិតហើយទៅសូមបញ្ជាក់ជូនទៅកាន់បងប្អូនយើងទាំងអស់ដែលបានទស្សនានៅវីដេអូនេះគឺយើងកំពុងតែធ្វើការក្នុងតំបន់លេខដែលជាព្រៃទឹកណាស្ថិតនៅស្រុកឯភ្នំព្រៃដួងឆែកដល់វាលបាទរយៈពេលកន្លែងនេះកន្លែងស្វាងងាប់ណាស់ពូអើយស្វាយនោះហ៎ cái lấy đi đây dương cao xe tập bộ đi dương máu chiều trong lăng trong cái đèn đây kia đang cắn trong đây nó đang thương là chiều បាទឆេះលោកពូឆេះនៅខែណាពូកន្លែងនេះ ở đây chơi แค่ใบมา ngay đi mà phay cầm buồn ថ្ងៃ29 ba phay buồn khai buồn phay buồn khai buồn ទំហំថែបចេះមើលទៅដូចធំធេងណាពូ chơi ốc បាទលឹងជុំវិញតំបន់អភិរក្សឡើងចង់អស់ទៅហើយ chọn chạy từ tam thế rồi mà chơi ốc thế là hô tập khi từ hàng rèn thấp lên này hàng tí đâu mà để chúng ta có khổ បាទ bạn nào về đây những cái nào ឥឡូវលោកពូបើសិនជាឆេះអញ្ចឹងមួយឆ្នាំលោកពូគិតថាធនធានបច្ចេកជាតិត្រីចម្រុះអីហ្នឹងវានឹងប៉ះពាល់យ៉ាងម៉េចតាមលោកពូជាសហគមន៍ប្រមាលមើល bây giờ kích cái này nè cái chỗ lục này chắc đây để chắc gì là gì bên lưng thấy ở miền lại chưa đồ và ở miền lại chưa đồ phải tầm khăn trên nơi là đào chữ đi vì sạch ắt vì là sạch xí như này vì ai chia chấm này đây ai mẹ tẹt tôn cái này xong lại đi nó cổ lại
លើវាស៊ីស្លឹកឈើចឹងហៅកន្លែងជ្រោកអត់ចាំបានកាលមុនកន្លែងមានស្វាឥឡូវគាត់ទៅនៅបឹងហើយក៏មានមកខ្លះដែរច្រើនពេលនោះអត់ទាន់គិតបើនិយាយសរុបទៅវាប៉ះពាល់ដល់មនុស្សទាំងអស់ត្រីថយចុះវាតាក់ទងជាផ្សេងក្នុងខ្មែរយើងទៅនិយមគ្រប់យ៉ាងក៏ត្រូវការត្រីបាទសូម្បីតែមានឈ្មោះទឹកក៏ទឹកត្រីដែរបាទសំខាន់ព្រោះយើងមើលឃើញតែឆេះជារៀងរាល់ឆ្នាំតែតែមានការឆេះអញ្ចឹងហើយយើងគិតថាបញ្ហានេះវាជាកោមកពីនរណាដែរតែតែឆេះអញ្ចឹងឆេះនេះឆ្នាំតែពីជាស្ដែងព្រៃលិចទឹកដែលឆេះខ្លាំងមែនតែនៅឃុំព្រៃលួងស្រុកឯភ្នំខេត្តបាត់ដំបងព្រៃដែលឆេះខ្លាំងនៅជុំវិញបឹងទន្លេសាបគេហៅព្រៃលិចទឹកវិញគេហៅព្រៃលិចទឹកគេជាផ្លូវការគេហៅព្រៃលិចទឹកព្រៃតាមទៅឆេះខ្លាំងនៅឆ្នាំ2011និង2019ដោយសារធាតុអាកាសធាតុក្តៅប៉ុន្តែទោះជាក្តៅយ៉ាងណាក៏អត់មានឆេះលក្ខណៈបែបធម្មជាតិដូចទៅសុកគេក្តៅខ្លាំងអាចឲ្យភ្លើងឆេះសំខាន់ផុតសំនឹងធាតុអាកាសក្តៅកន្លែងនេះត្រូវបានគេកាប់គោលបំណងធំនៃកាប់ដុតយកដីធ្វើជាកម្មសិទ្ធិបាទរឿងដែលឆេះព្រៃនេះគឺរឿងពីមុនអាចថាមានការចោទប្រកាន់ថាអ្នកយកឃ្មុំអ្នកយកអីចឹងពីមុនអាចមានដែរអ្នកកាប់គេហៅរនុកទៅផ្លូវចឹងមានអ្នកកាប់ក៏ដុតអ្នកដាក់មកចោលជួយជាផ្សេងបង្កនេសាទពណ៌អរ៉ាប៉ុន្តែចាប់ពីឆ្នាំ2016មកដល់នៅឆ្នាំនេះអត់ទេឆេះគឺគោលដៅធំកាប់យកដីធ្វើជាកម្មនេះមិនជាព្រៃឆេះអស់ប៉ុណ្ណេះអាខ្មាស់បាទកាប់ទៅជាអស់តែម្ដងប៉ុន្តែវាអាចនោះវាអាចលាស់ឡើងវិញនៅគល់វាតាមរាំងជាពិសេសតាមរាំងធន់នឹងកម្ដៅវាអាចចេញពីគល់វាអាចដុះតប៉ុន្តែវាអត់ទៅគ្រប់ហើយនៅអត់ទៅគ្រប់នៅពេលដែលអស់ព្រៃនេះចាប់ផ្ដើមត្រែកប្រភេទឧយ៉ាចាប់ផ្ដើមដុះឲ្យមានវល្លចាប់ផ្ដើមហើយបន្ទាប់មកទៀតគេនឹងមានអ្នកដុតទៀតបាទដុតតង់ទៀតផុតតើតាមព្រៃឆេះវាជារឿងមួយជាគ្រោះថ្នាក់មួយជាការបំផ្លាញមួយប៉ុន្តែធ្វើឲ្យសំខាន់ផុតធ្វើការពីដីបានកុំឲ្យដីខ្លាចជាដីកម្មសិទ្ធិថ្ងៃក្រោយព្រៃហ្នឹងក៏អាចដុះវិញខ្លះថ្ងៃក្រោយអាចដាំអាចដាំតែសំខាន់ផុតអ្នកដែលកាប់ហ្នឹងគឺមានចេតនាកាប់ដុតយកដីធ្វើជាកម្មបាទគុណនោះព្រមបន្ទោលយើងនោះកន្លែងនេះខ្ញុំថាបាទបងប្អូនកំពុងតែទស្សនានៅក្នុងវីដេអូនេះទាក់ទងទៅនឹងតំបន់ព្រៃរនាមហៅថាព្រៃលិចទឹកបាទស្ថិតនៅក្នុងដូចខ្ញុំបានបញ្ជាក់អញ្ចឹងនៅក្នុងឃុំព្រៃលួងបាទហើយការភ្លើងចេញព្រៃនេះគឺយើងមើលឃើញមានទំហំបាទច្រើននៅក្នុងឆ្នាំនេះហើយថ្ងៃនេះគឺដែលខ្ញុំចុះមកនេះគឺនៅថ្ងៃទី2បាទទី2ខែកក្កដាបាទឆ្នាំ2019ហើយដូចជាគេហៅថាដំណើរកំសាន្តមកទស្សនានៅក្នុងតំបន់ព្រៃរនាមតំបន់ព្រៃលិចទឹកនេះណាឆ្លប់ធ្វើដំណើរមកពីឆ្នាំហើយមកដល់ប្រហែលឆ្នាំក្រោយនេះមកឆ្នាំ2019នេះមកដល់គឺឆ្នាំនេះគេថាភ្លើងឆេះព្រៃមើលទៅគួរឲ្យសោកស្ដាយមែនទែនទិដ្ឋភាពទាំងអស់នេះយើងមិនដឹងនិយាយថាម៉េចណាសិតសិនតែជាតំបន់នៅពេលដែលទឹកឡើងទៅលិចដើមឈើឬយើងអាចធ្វើដំណើរទូកអីជិះតាមក្រោមតាមផ្លូវនឹងជិះបាទមើលទៅល្អមែនទែនតែទិដ្ឋភាពពេលនេះគឺត្រូវបានភ្លើងឆេះតំបន់នេះអស់ច្រើនទៅហើយបាទ